បាទជំរាបសួរប្រិមិត្តជនជាតិជាទីមេត្រីជាទីរាប់អានថ្ងៃនេះខ្ញុំកណ្ដាលមេកទេសហេងមន្ទឿនតំបន់សំរីអង្គរបានធ្វើការដំណើរទស្សនកិច្ចសិក្សាមកកាន់តំបន់ខេត្តតាកែវដែលជាអតីតអាណាចក្រភ្នំបាទហើយថ្ងៃនេះខ្ញុំបានមកដល់ប្រាសាទមួយកន្លែងដែលស្ថិតនៅក្នុងវត្តតាព្រំទលេបាទីប្រាសាទនេះមានឈ្មោះថាប្រាសាទយាយពៅបាទដែលមានទីកន្លែងស្ថិតនៅភូមិទលេបាទីឃុំក្រាំងធ្នងស្រុកបាទីខេត្តតាកែវប្រជាជាតិកម្ពុជាជាសាសនាព្រះមហាក្សត្រប្រិមិត្តជាទីរាប់អានចង់ដឹងថាប្រាសាទនេះមានបុគ្គលរចនានិងផ្ដែហោជាងយ៉ាងណាសូមអញ្ជើញតាមដានទស្សនាវីដេអូឃ្លីបជាមួយនឹងខ្ញុំបាទដូចទៅខាងក្នុងបាទតោះយើងចូលទៅក្នុងបាទប្រិមិត្តជនជាតិទីរាប់អានបាទហោជាងនៅខាងលើគឺជារូបព្រះពុទ្ធទ្រង់ទទួលចង្ហាន់នាងសុជាតាហើយចំណែករូបកណ្ដាលគឺជារូបរបស់ព្រះឥសូរនិងព្រះវិស្ណុហើយរូបខាងក្រោមគឺរូបព្រះវិស្ណុនៅខាងឆ្វេងហើយនៅខាងស្ដាំនេះជារូបហាក់ដូចជារូបព្រះនាងលក្ស្មីឬក៏រូបរបស់ទេពអ្វីមួយដោយសារយើងមើលប្រកេះមិនច្បាស់ហើយចំណែកខាងក្រោមគឺជារូបនឹងផ្ដែឆ្លាក់ចេញមានព្រះពុទ្ធទ្រង់សមាធិហើយមានពួកបាទចែលបាទពួកចែលបានទៅដណ្ដើមព្រះអង្គដណ្ដើមដើម្បីចាញ់ផ្សាលព្រះអង្គបានយកដេករណាបាទទៅប្រហារប្រជាជនជាតិព្រះអង្គប៉ុន្តែមិនបានសម្រេចដោយសារអ្វីដោយសារតែដេចជះបារមីនៃព្រះសម្មាសម្ពុទ្ធជាម្ចាស់ឲ្យពួកអន្តរថៃពួកចែលបាទមិនអាចបាទធ្វើឃាតព្រះអង្គបានឡើយបាទចឹងហើយប្រាសាទយាយពៅនេះគឺមានលក្ខណៈតាមពិតទៅប្រាសាទនេះគឺជាមន្ទីរពេទ្យទេបងប្អូនជាមន្ទីរពេទ្យមួយក្នុងចំណោម102នៅក្នុងសិលាចារឹករបស់ប្រាសាទតាព្រំនៅខេត្តសៀមរាបអីនោះដែលនិយាយអំពីមន្ទីរពេទ្យមួយក្នុងចំណោម102បាទប្រិមិត្តជនជាតិជាទីរាប់អានបាទឥឡូវយើងទស្សនាជាមួយនឹងខ្ញុំទិសហេមន្ទឿនឥឡូវបងប្អូនមើលពីទិសនៃទិសនិរដីនិងទិសអាគ្នេយ៍ខ្ញុំមកពីទិសខាងបាត់ទំវិញដែលបានថតដើម្បីចែករំលែកជូនបងប្អូនបានទស្សនានិងលម្អិតនៅជីវប្រវត្តិផ្សេងៗនៃមន្ទីរពេទ្យសម័យបុរាណចឹងបងប្អូនទស្សនាដោយមេត្រីជាមួយនឹងខ្ញុំបាទមេត្រីហេងមន្ទឿនពីតំបន់សំរៀបអង្គរបាទសូមជាទស្សនាបាទនេះគឺជាមន្ទីរពេទ្យមួយក្នុងចំណោម102នៃអាណាចក្រសម័យព្រះបាទជាមន្ទីរ7មន្ទីរពេទ្យនេះបានកសាងនៅចុងសតវត្សទី12បាទដើម13ជាមន្ទីរពេទ្យដើម្បីបម្រើសេវាកម្មសាធារណៈរបស់ព្រះអង្គនៅក្នុងសម័យនោះក្នុងចំណោម102កន្លែងប៉ុន្តែលក្ខណៈផ្លូវមន្ទីរពេទ្យនេះពុកម៉ែបងប្អូនជនជាតិទីមេត្រីគួរឲ្យអស្ចារ្យត្រង់ថាមន្ទីរពេទ្យនេះគឺមានរូបចម្លាក់ប្លែកមានទាំងព្រះឥសូរមានទាំងព្រះពុទ្ធមានទាំងព្រះវិស្ណុលក្ខជាដើមអញ្ចឹងបងប្អូនទស្សនាជាមួយខ្ញុំនៅប៉ែកខាងកើតបាទថាមានអីអាចទស្សនាបានជាមួយនឹងខ្ញុំបាទតោះបងមើលបាទនេះគឺជាបរិស័ទបាទព្រះពុទ្ធបាទនៅខាងលើនេះជាការឆ្លាក់មិនទាន់រួចនៃព្រះពុទ្ធត្រង់សមាធិដែរបាទទស្សនាខាងក្រៅនៅផ្នែកខាងក្នុងបាទនៃទសពវិចផ្ដែខាងក្នុងគឺជាផ្ដែនិយាយអំពីព្រះពុទ្ធទ្រង់សមាធិនិងសម្ដែងធ្វើទេសនាហើយខាងក្នុងទៀតមានរូបពុទ្ធបដិមាករថ្មីនឹងបាទតែត្រូវបានអត់ប្រកេះទៅហើយបាទសូមអរគុណបងប្អូនប្រិមិត្តជនជាតិបាទទស្សនាដល់រីករាយជាមួយនឹងខ្ញុំបាទសូមអរគុណในការតាមដានទស្សនាវីដេអូឃ្លីបនេះខ្ញុំបាទនឹងចែកជូនបងប្អូនរំលែកនៃខ្ញុំបាទនឹងយកទៅបង្ហោះនៅក្នុង Channel YouTube ឈ្មោះកម្ពុជាមេរ៉ាបងប្អូនជួយទស្សនាលម្អិតនៅព័ត៌មានខ្ញុំបាទបានមកដល់ទីនេះដោយផ្ទាល់តែម្ដងបាទ